ចាសូមជម្រាបសួរទស្សនិកជនជាទីមេត្រីនាងខ្ញុំមកពីជានារីស្រីស្អាត2013ខ្ញុំមកពីខេត្តត្បែងស្រុកបន្ទាយស្រីខេត្តសៀមរាបចា ចាសូមជម្រាបសួរអាដាប់ជួបជួបទាំងអស់នៅក្នុង Facebook ទាំងអស់គ្នាបាទជួបជាមួយខ្ញុំបាទអើនារីកញ្ញាស្រស់ស្អាត2013ប្រចាំខេត្តសៀមរាបដែលមកពីស្រុកពួកចាជួបទាំងអស់គ្នាចា ពួកយើងទាំងអស់គ្នានេះតិចទៀតនឹងបន្តិចទៀតនេះនឹងជួបជាមួយនឹងក្រុមរំមួយគឺនាងខ្ញុំផ្ទាល់ចា ចា ចាបេបេ ពីបី